នាព្រឹកថ្ងៃទី23ខែសីហាឆ្នាំ2019រដ្ឋបាលក្រុងបានរៀបចំវេទិកាផ្សព្វផ្សាយនិងពិគ្រោះយោបល់របស់ក្រុមប្រឹក្សាក្រុងពោធិ៍សាត់អាណត្តិទី3ស្ថិតក្រោមវត្តមានលោកសម្រិតអេងប្រធានក្រុមប្រឹក្សាក្រុងលោកចាំនាងអភិបាលក្រុងពោធិ៍សាត់ដោយមានការអញ្ជើញចូលរួមពីសមាជិកសមាជិកាក្រុមប្រឹក្សាក្រុងក្រុមប្រឹក្សាសង្កាត់ប្រធានអនុប្រធានមន្ត្រីជំនាញខេត្តលោកមេភូមិចៅសង្កាត់វាគ្មិននិងបងប្អូនប្រជាពលរដ្ឋនៅសាលាសង្កាត់ផ្ទះព្រៃសរុប152នាក់លោកសម្រិតអេងប្រធានក្រុមប្រឹក្សាក្រុងបានថ្លែងថាក្រសួងមហាផ្ទៃបានណែនាំក្រុមប្រឹក្សាក៏ដូចជាចេញអនុក្រឹត្យសេចក្តីណែនាំនិងសេចក្តីជូនដំណឹងផ្សេងៗគឺមានគោលបំណងដើម្បីឲ្យក្រុមប្រឹក្សាក្រុងស្រុកឃុំសង្កាត់រាជធានីខេត្តត្រូវសហការក្នុងការផ្តល់សេវាសាធារណៈឲ្យបានទាន់ពេលវេលារាល់បញ្ហាប្រឈមនានារបស់ប្រជាពលរដ្ឋគឺក្រុមប្រឹក្សាក្រុងទាំងអស់ត្រូវតែចេះចែករំលែកគ្នាចុះតាមសង្កាត់និងសហការជាមួយក្រុមការងារភូមិដើម្បីដោះស្រាយរាល់ការងារទាំងអស់ឲ្យបានសមស្របទៅតាមផ្លូវច្បាប់បញ្ហាដែលតែងតែកើតមានឡើងជាបន្តបន្ទាប់ក្នុងមូលដ្ឋានដូច្នេះហើយបានជាក្រសួងមហាផ្ទៃបានចេញអនុក្រឹត្យនិងណែនាំដល់ក្រុមប្រឹក្សាត្រូវធ្វើវេទិកាសង្កាត់យ៉ាងតិចមួយឆ្នាំម្ដងលោកបានបន្តទៀតថាវេទិកានេះបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋបានបញ្ចេញមតិសំណូមពរនិងបញ្ហាប្រឈមនានាដែលមាននៅក្នុងមូលដ្ឋានជូនដល់អង្គពិធីដើម្បីធ្វើការដោះស្រាយជូនបន្ទាប់ពីលោកចាប់នាងអភិបាលក្រុងពោធិ៍សាត់បានអានរបាយការណ៍សង្ខេបស្ដីពីសមិទ្ធផលសម្រេចបាននិងបញ្ហាប្រឈមនានាការអនុវត្តកម្មវិធីវិនិយោគ3ឆ្នាំរំកិលចំណូលនិងចំណាយឆ្នាំ2018-2019របស់រដ្ឋបាលក្រុងជូនដល់អង្គពិធីទាំងមូលរួចមកក្នុងឱកាសនោះប្រជាពលរដ្ឋនិងលោកមេភូមិចៅសង្កាត់ក៏បានលើកសំណួរសំណូមពរមានចំនួន16សំណួរនិងតាមលិខិតចំនួន5ពាក់ព័ន្ធទៅនឹងបញ្ហាហេដ្ឋារចនាសម្ព័ន្ធរូបវន្តបញ្ហាអគ្គិសនីសន្តិសុខទឹកស្អាតភ្លើងបំភ្លឺផ្លូវនិងបញ្ហាអនាម័យបរិស្ថាននៅរាល់សំណួរនិងសំណុំពរត្រូវបានវាគ្មិនបកស្រាយបំភ្លឺបានលទ្ធផលមួយចំនួនប៉ុន្តែបញ្ហាមួយចំនួនដែលមិនអាចដោះស្រាយបានយើងនឹងត្រូវដាក់ជូនទៅឯកឧត្តមអភិបាលខេត្តដើម្បីដោះស្រាយបន្តទៀត